ទេសរដ្ឋមន្ត្រីគុនគីមអញ្ជើញប្រកាសតែងតាំងលោកនួនផារ៉ាត់ជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំនិងអនុប្រធាន២រូបអាចឥដាមកតិសង្គហបណ្ឌិតគុនគីមទេសរដ្ឋមន្ត្រីអនុប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជានៅថ្ងៃទី9ខែសីហាឆ្នាំ2024បានអញ្ជើញជាអធិបតីភាពប្រកាសតែងតាំងប្រធានកិត្តិយសនិងអនុប្រធាន២រូបនៃគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដែលទើបមកបំពេញភារកិច្ចថ្មីពីទីនេះប្រព្រឹត្តទៅនៅទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបតាមឧត្តមស្នេយតូសំសុនប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនខេត្តកំពង់ធំបានគូបញ្ជាក់អំពីលទ្ធផលសំខាន់ៗមួយចំនួនដែលគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាសម្រេចបាននាពេលកន្លងទៅមានជាអាការសាងសង់ផ្ទះជូនអតីតយុទ្ធជននាពេលកន្លងទៅដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាបានចំនួន387ខ្នងផ្ទះក្នុងនោះមាន141ខ្នងផ្ទះដែលកំពុងរស់នៅលើដីសម្បទានសង្គមគិច្ចដែលសម្ដេចតេជោបានផ្ដល់ជូនមួយគ្រួសារមានផ្ទៃដី1ហិកតាកន្លះនិងចំនួន246ខ្នងផ្ទះទៀតនៅតាមមូលដ្ឋាននានាក្នុងខេត្តកំពង់ធំក្រៅពីនោះបានប្រគល់ថវិកាបេឡាមរណៈសង្គ្រោះជូនគ្រួសារសពអតីតយុទ្ធជនដែលទទួលមរណភាពក្នុងពេលកន្លងទៅបានទាន់ពេលវេលាបានរួមសហការជាមួយមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពង់ធំក្នុងការប្រគល់ប្រាក់ធានារ៉ាប់រងសង្គមជូនក្រុមគ្រួសារសពអតីតយុទ្ធជននៅក្នុងខេត្តកំពង់ធំនិងបានទៅសំណេះសំណាលសាកសួរសុខទុក្ខឧបត្ថម្ភស្បៀងអាហារគ្រឿងឧបភោគបរិភោគដែលជាអំណោយមនុស្សធម៌របស់សម្ដេចមហាបវរទឹកដីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបច្ចន្ទមុនីហ៊ុនម៉ាណែតជូនដល់បងប្អូនអតីតយុទ្ធជនដែលមានជីវភាពលំបាកខ្វះខាតនៅក្នុងខេត្តកំពង់ធំដោយបានបង្កភាពកក់ក្ដៅជូនបងប្អូនអតីតយុទ្ធជនអាចឥដាមកតិសង្គហបណ្ឌិតគុនគីមបានប្រគល់សេចក្តីសម្រេចចិត្តនិងប្រកាសតែងតាំងលោកនួនផារ៉ាត់អភិបាលខេត្តជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំនិងអនុប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំចំនួន២រូបគឺលោកឧត្តមស្នេយត្រីហេងសុផលស្នងការនគរបាលខេត្តនិងលោកជួនសិលាវិតប្រធានមូលនិធិជំនួយសង្គមនៃមន្ទីរសង្គមគិច្ចអតីតយុទ្ធជនខេត្តកំពង់ធំអាចឥដាមកតិសង្គហបណ្ឌិតគុនគីមបានថ្លែងនៅការកោតសរសើរចំពោះគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំពិសេសឧត្តមស្នេយតូសំសុនក្នុងនាមប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដែលបានយកចិត្តទុកដាក់យ៉ាងសកម្មក្នុងការដោះស្រាយការលំបាកខ្វះខាតបម្រើអតីតយុទ្ធជននៅក្នុងខេត្តកំពង់ធំបានយ៉ាងល្អប្រសើរអាចឧត្តមកតិសង្គហបណ្ឌិតគុនគីមបានប្រគល់ភារកិច្ចសំខាន់ៗមួយចំនួនដល់ប្រធានកិត្តិយសនិងគណៈកម្មាធិការសមាគមអតីតយុទ្ធជនខេត្តកំពង់ធំត្រូវបន្តបម្រើបងប្អូនអតីតយុទ្ធជនទាំងការដោះស្រាយបញ្ហាដីធ្លីផ្ទះសម្បែងនិងការដោះស្រាយបានសមត្ថភាពនិងបានគ្រួសារងាយរងហានិភ័យជូនដល់គ្រួសារអតីតយុទ្ធជនដែលមានជីវភាពលំបាកខ្វះខាតដើម្បីបានទៅពិនិត្យព្យាបាលនៅតាមមន្ទីរពេទ្យរដ្ឋនានាដែលរាជរដ្ឋាភិបាលជាអ្នកចំណាយថវិកាសងថ្លៃព្យាបាលជំងឺជូនក្រោយទទួលបានការតែងតាំងលោកនួនផារ៉ាត់បានឡើងបដិញ្ញាចិត្តបន្តការអនុវត្តការងារក្នុងការគាំទ្រដោះស្រាយជីវភាពជូនបងប្អូនអតីតយុទ្ធជនដែលជួបការលំបាកខ្វះខាតនិងការមើលថែទាំបងប្អូនអតីតយុទ្ធជននៅទូទាំងខេត្តកំពង់ធំឲ្យបានល្អប្រសើរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education